អូយឈឺពោះឈឺខ្លាំងមែនតើជួយផងមានអ្នកជួយទេខ្ញុំឈឺពោះខ្លាំងណាស់អូយ dinosaur ឈឺពោះឥឡូវអ្នកសង្គ្រោះមកដល់ហើយសួរអ្នកឯងបរិភោគអីខ្លះបានជាឈឺពោះខ្លាំងអញ្ចឹងខ្ញុំអើយធ្វើម៉េចអាចខ្ញុំជួយបានតែគេថាដំបូងឡើយគឺគេឈឺជើងទេបន្ទាប់ពីឈឺជើងហ្នឹងហើយគេក៏ចាប់បានកូន dinosaur មួយយកមកបរិភោគប៉ុន្តែមិនដឹងមិនបន្ទាប់ពីបរិភោគហើយហ្នឹងគឺឈឺពោះហ្នឹងតែម្ដង ហើយឈឺខ្លាំងណាស់ជួយផងជួយផងហើយពីរអ្នកនេះអ្នកសង្គ្រោះគិតថា scan មើលមើលអាប៉ែហ្នឹងឈឺមកពីស្អីអាប្រកបដល់ពេលគេ scan មើលរកបញ្ហាទៅគេមើលឃើញថាមកពីកាពះក្នុងកាពះហ្នឹងគឺមានសាច់ច្រើនពេកឥឡូវរកដំណោះស្រាយជួយឲ្យអានេះហាមាត់ហោះចូលក្នុងមាត់ dinosaur ហ្នឹងឥឡូវគេសេរីកុងតាគេឲ្យយានគេហ្នឹងពង្រួងទូចទៅទូចទៅឲ្យទូចល្មមអាចហោះចូលក្នុងមាត់ dinosaur ហ្នឹងបានដើម្បីចូលទៅមើលកាពះហ្នឹង ឥឡូវចូលដល់ក្នុងពោះ dinosaur ហ្នឹងហើយអង្គឈឹងបើកពិលឲ្យភ្លឺសិនចូលមកដល់ដល់ក្នុងកាពះម៉ែសៀកតសាច់ឡើងមិនចេះតិចនិយាយទៅលេបទាំងមូលមកមានតែពីអីទេឥឡូវគេបញ្ចេញគ្រឿងយន្តគេហ្នឹងកាត់សាច់ហ្នឹងឲ្យដូចជាដុំទូចទូចហើយអាអ្នកនៅក្រៅនេះបកាច់ចយៈហើយអាអ្នកក្នុងនេះភ័យបាសក់វាកាត់ទៅវាឈឺហើយនេះកាត់សាច់ទេមានកាត់កាពះណាកាត់អាសាច់ហ្នឹងឲ្យវាទូចទូចដើម្បីស្រួលយកចេញតបមកគេដូរកងតាក់ម៉ាស៊ីនស្រូបម្ដង ស្រូបយកសាច់នឹងយកចេញមកក្រៅអញ្ចឹងណាហឹមបន្ទាប់ពីស្រូបហើយហើយឲ្យអស់ក៏ស្អាតហើយផាសុខភាពមកវិញហើយអបេសកកម្មជោគជ័យចេញមកខាងក្រៅអាហាមាត់ឲ្យអានោះហាមាត់ចេញទៅក្រៅអានោះអត់ហាមាត់ឲ្យហាមាត់គេចេញទៅក្រៅគេថាអត់ទេឥឡូវវាបាត់ឈឺពោះហើយហើយវាកំពុងតែឃ្លានវាអត់ចង់បើកវាចង់ស៊ីពីរនាក់ហ្នឹងដល់ពេលហើយអាយាននេះថាកុំភ័យទុកគេចាត់ការនេះផោមបែកមាត់ចោលបណ្ដោយ មានណាស្អុយឡើងពេញនឹងហើយនេះស្អុយតាមច្រមុះវាធំលេចិត្តលេងបានហើយធំលេងបានព្រោះចេញមកក្រៅហ្មងហើយនេះចេញមកជេរយកទៅនេះខំជួយល្មើសកូនអានេះជេរវិញមកពីខ្ញុំឃ្លានមិនសាច់ក្នុងពោះខ្ញុំវាបាត់អស់ហើយហ្នឹង។